Ok, so say này đó kia, với tao làm một chút chỉ một chương sản phẩm đó thiệt hại ở smartphone một can Cambo report, chẳng này đó kia là hai chỉ bán khơi phải off đi hai là Cambo report nhưng bán vừa can một họ can bị bê thay đấy, hai tam bắt rõ này cứ bán xe mạo bị can Xiaomi một can Cambo report bao giờ, hai trong còn đăng đái than nơi không bảo nên cứ chỉ xây đái, còn tại trong sự kiện thay miếng bầy và bao giờ chỉ trang còn bán vừa canของมันnơi hàng cao, tốt tiên than nơi không bảo nên cứ chỉ là bọn này là bọn nô, còn tại xong bây giờ trong to còn đăng đái còn tay nó bây này cứ dương mình phơi ca unboxingទាំងអស់គ្នាទាំងអ្នកទាំងអស់គ្នាជាមួយខ្ញុំហើយយើងនឹងដឹងថានៅក្នុងហ្នឹងគឺជាស្អីគេអូខេតោះកុំឲ្យខាតពេលយូរយើងមកបើកបបទាំងអស់គ្នាជំរាបសួរ Dear Cambo Reporting អ្នកទាំងអស់គ្នាគឺថា Xiaomi ក៏បានផ្សាយមកជាអក្សរខ្មែរមកដល់ផងដែរលយមែនតើអូរ៉ូម៉ានល្អមែនតើនេះអ្នកទាំងអស់គ្នាMi Note 10 ao dư ok ở hai mình được phần nắng chắc không bỏ video từ tôi ban ở đi khắp những mũi ao dư hai năng ở bọt sầm khang cứ Mi Note 10 chẳng này chỉ Mi Note 10 hai nơi lớp sản bộ thong plastic hơi miếng can sẽ bình chẹt khá đái đôi chỉ lens micro tầm hôm 108 megapixel ca bóng bẹ camera nơi non hàng cao chấm nón pram crop miên hybrid zoom bàn đọc đòn om chỉ môi iOS ecran cao tầm hôm pram môi chạy size 17 inchประเภท AMOLED ការប្រើប្រាស់ការ scan លើអេក្រង់នឹងថាមពលថ្មធំដល់ 5260 mAh អមជាមួយដុំសាកកម្លាំង 30 W តោះមើលបន្តទៀតយើងទទួលបានសៀវភៅណែនាំខេសជាប់ថ្លានិងបញ្ចូលចាក់ស៊ីមនៅខាងក្រោមជាខ្សែសាក USB ប្រភេទ Cហើយនេះជាដុំសាកដែលមានកម្លាំង 30 W នោះឯងអត់ដូចជាអស់ហើយសម្រាប់ការចាប់កាន់លើកដំបូងលើ Mi Note 10 នេះខ្ញុំមានអារម្មណ៍ថាប្លែកហើយពណ៌ខ្នងក្រោយនេះជាពណ៌ Aurora Green វាជាពណ៌ដែលខ្ញុំចង់បានសម្រាប់ការ review អរគុណ Xiaomi ដែលដឹងចិត្តចំពោះតួខ្លួនរបស់វាត្រូវបានស្រោបដោយកញ្ចក់ Gorilla Glass 5ជាមួយស៊ុមដែកអាលុយមីញ៉ូមហើយអ្វីដែលខ្ញុំរឹតតែចាប់អារម្មណ៍នោះគឺម៉ូដកាមេរ៉ាក្រោយនេះតែម្ដងវាតម្រៀបគ្នាចុះមកក្រោមតែចំណុចដែលខ្ញុំរៀងស្ទើរចិត្តគឺនៅត្រង់ zone កាមេរ៉ា3គ្រាប់នេះវាលេបចេញមកខាងក្រៅខ្លាំងពេកហើយក៏ងាយកកិតនៅពេលដែលយើងដាក់លើតុផងដែរចំណុចសំខាន់លើ smartphone នេះនៅត្រង់កាមេរ៉ានឹងតែម្ដងដោយ lens ដើមទំហំ 108 megapixel បន្ទាប់ជា lens telephoto ទំហំ 12 megapixel ហើយមួយគ្រាប់ទៀតជា lens hybrid zoom បាន 10 ដងចុះមកក្រោមវាជា lens ទូលាយទំហំ 20 megapixel ហើយមួយនេះជា lens macro មានទំហំ 2 megapixel ផ្នែកខាងលើវាមានរុន IR blaster ឯចំហៀងខាងស្ដាំជាប៊ូតុងគ្រប់គ្រងសំឡេងប៊ូតុង power និងកន្លែងដាក់ SIM ដែលនេះធ្វើឲ្យចំហៀងខាងឆ្វេងលាតស្រឡះស្អាតតែម្ដងចំណែកខាងក្រោមជារុនបំពងសំឡេងរុនសាកប្រភេទ C និងចុងក្រោយជារុនដោតកាស
មកខាងមុខយើងនៅតែឃើញកូនឆក់ជាកាមេរ៉ា selfie ទំហំ32 megapixel លើផ្ទៃអេក្រង់កោង 6.47 inch ជាមួយកម្រិតបង្ហាញរូបភាព Full HD+ ហើយក្រៅពីនេះវាក៏មាន sensor scan ក្រោមអេក្រង់ជាមួយល្បឿនដោះសរបានរហ័សនិងត្រឹមត្រូវជាងមុនផងដែរ Mi Note 10 ប្រើប្រាស់បន្ទះ chip Snapdragon 730 ប៉ុណ្ណោះមាន RAM ទំហំ 6GB និងអង្គផ្ទុកទិន្នន័យ 128GB តែមិនអាចបន្ថែម memory បានទេហើយមកប្រព័ន្ធដំណើរការវារត់ដោយ Android 9 Pie និងស្រោបលើស្បែក MIUI ចំនួនទី11ចុងក្រោយគេបង្អស់ផងដែរអញ្ចឹងទាំងនេះជាការបាក់ប្រអប់ Mistery-Box ក៏ដូចជា Mi Note 10 បូករួមជាមួយលក្ខណៈសម្បត្តិខ្លះៗពី smartphone ចំនួនថ្មីនេះយ៉ាងណាចង់ដឹងថាកាមេរ៉ា5គ្រាប់នេះអាចធ្វើការបានល្អប៉ុណ្ណាមានចំណុចខ្សោយនិងខ្លាំងអ្វីខ្លះអាចរងចាំវីដេអូ review ពេញដែលនឹងមកដល់ឆាប់ៗនេះអរគុណសម្រាប់ការទស្សនាហើយខ្ញុំនឹងវិលមកជួបអ្នកទាំងអស់គ្នានៅក្នុងវីដេអូក្រោយជាបន្តទៀត